សួរពុកម៉ែបងប្អូនទាំងអស់គ្នាចាថ្ងៃនេះខ្ញុំចេញមកកន្លែងថ្មីមួយទៀតហើយរីករាយឆ្នាំថ្មីទាំងអស់គ្នាបងប្អូនរីករាយ2021ចាអូខេចឹងឆ្នាំថ្មីអេពីសូតថ្មីថ្ងៃនេះខ្ញុំមកកន្លែងមួយដែលមានឈ្មោះថា Smith Peak ចានិយាយរួមទៅនៅកន្លែងនេះគេហៅថាLake Tahoe ប៉ុន្តែនៅផ្នែកមួយខាងទៀតនៃបឹងបងប្អូនអញ្ចឹងបើបងប្អូនឃើញវីដេអូមុនរបស់ខ្ញុំនៅ Lake Tahoe ដែរប៉ុន្តែនៅប៉ែកមួយខាងតែឥឡូវនៅផ្នែកមួយខាងទៀតនៅ Lake Tahoe ហើយឥឡូវនេះខ្ញុំកំពុងតែបើកឡានទៅលើទួលខ្ពស់មួយដើម្បីផ្ដិតយកទេសភាពបឹងដ៏ស្រស់ស្អាតដើម្បីចែកជូនបងប្អូនទាំងអស់គ្នាអូខេបងប្អូនតោះឥឡូវទៅមើលទាំងអស់គ្នាហើយមើលតាមផ្លូវបងប្អូននេះឃើញទេចា snow បងប្អូនព្រើឥឡូវវាលេងព្រើវាទៅជាតកកវិញហើយវាព្រៃនៅពេលនៅផ្លូវអូខេចឹងដូចបងប្អូនដែលខ្ញុំបាននិយាយចឹងសម្រាប់វីដេអូមួយនេះខ្ញុំធ្វើអំពីការធ្វើដំណើរកម្សាន្តលើកនេះប៉ុន្តែបន្ទាប់ពីវីដេអូនេះចាខ្ញុំនឹងធ្វើវីដេអូមួយនិយាយអំពីតើធ្វើម៉េចដើម្បីបានមករស់នៅសហរដ្ឋអាមេរិកចាអញ្ចឹងបើសិនជាបងប្អូនចាប់អារម្មណ៍បងប្អូនចង់ដឹងចាស់កុំភ្លេចរងចាំទស្សនាតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាHappy New Year បងប្អូនទាំងអស់គ្នានេះចាឥឡូវនេះតាមពិតទៅខ្ញុំចង់ឡើងទៅដល់កពូលភ្នំខាងលើបងប្អូនឃើញអត់ប៉ុន្តែដោយសារតែខ្ញុំអត់មានអាឡានបើកលើតកបងប្អូននេះយើងបើកឡានធម្មតាឡានខ្ញុំតាមពិតអានេះមិនមែនឡានខ្ញុំទេបងប្អូនឡានខ្ញុំគេវាយកញ្ចក់បែកកញ្ចក់អស់ទៅពេលអញ្ចឹងទៅខ្ញុំឲ្យ insurance company ជួយជួលឡាននេះឲ្យខ្ញុំជិះព្រោះអីឡានខ្ញុំត្រូវការជួសជុលអញ្ចឹងណាបងប្អូនខ្ញុំចង់ឡើងទៅដល់កពូលភ្នំលើហ្នឹងដើម្បីផ្ដិតយកទេសភាពបឹងនៅតំបន់នេះអញ្ចឹងណាបងប្អូនហើយខ្ញុំអត់នឹកស្មានហើយបងប្អូនអត់នឹកស្មានថាមកដល់កន្លែងនេះបានឃើញតកកស្អាតអញ្ចឹងឯងបងប្អូនឥឡូវអត់បានឡើងទៅដល់កពូលភ្នំលើបានឃើញប៉ុណ្ណឹងក៏សុវត្ថិចិត្តដែរបងប្អូនមើលបងប្អូនឃើញស្អាតអត់ចាតកកបងប្អូនមើលជើងខ្ញុំកប់ឡើងជំរៅណានេះបងប្អូនតែដូចវាអត់សូវតិចដែរព្រោះអីមកពីប្រហែលជាខ្ញុំពាក់អា sweater នេះវា warm បងប្អូនវាធ្វើឲ្យខ្ញុំក្តៅខុំល្អនិយាយរួមខ្មែរយើងថាខុំបងប្អូនអើយស្អាតមែនតើបងប្អូនមើលទេសភាពជុំវិញចាបើសិនជាឡើងទៅដល់កពូលភ្នំលើហ្នឹងបងប្អូនមើលទៅប្រកាសជាស្អាតមែនតើហ្មងប៉ុន្តែដោយសារតែចាយើងឡើងទៅរួចចឹងឥឡូវខ្ញុំឈប់នៅកន្លែងនេះBrian គាត់កំពុងតែបរហោះអាកូនយន្តហោះទូចភាសាអង់គ្លេសគេហៅ drone ចឹងគាត់កំពុងបរហោះអា drone ហ្នឹងដើម្បីយកផ្ដិតយកទេសភាពខាងលើអើយស្អាតមែនតើចាមើលនេះបងប្អូនចង់ញ៉ាំតកកឈូសអត់តកកឈូសអត់បានយកទឹកដោះគោឲ្យនៅស្កលមកអូខេចាអូខេចឹងបងប្អូនឥឡូវចាំខ្ញុំដឹងថាបងប្អូនចង់មើលបន្តទៀតអត់ទេប៉ុន្តែអូខេបើសិនជាបងប្អូនចង់មើលបន្តទៀតចានៅជាមួយខ្ញុំនឹងចែករំលែកទេសភាពនៅកន្លែងនេះបងប្អូនមើលទាំងអស់គ្នាអូខេតកចាអញ្ចឹងប្រហែលជាបងប្អូនខ្លះបានដឹងហើយកន្លែងដែលខ្ញុំនៅបងប្អូន San Fransisco អញ្ចឹង San Fransisco គឺវាអត់សូវអត់វាត្រជាក់ដែរប៉ុន្តែវាអត់សូវត្រជាក់អត់ត្រជាក់ខ្លាំងដូចនៅនេះអត់មានតកកឲ្យដូចនៅនេះអញ្ចឹងបងប្អូនអញ្ចឹងទៅនៅកន្លែងខ្ញុំនៅហ្នឹង
គេបាត់ភាគច្រើនគេបាត់អស់ហើយភុយនិធានកន្លែងដើរលេងអីហ្នឹងគេបាត់អស់ហើយអត់មានកន្លែងណាទៅលេងបានអញ្ចឹងណាអញ្ចឹងពួកខ្ញុំក៏សម្រេចចិត្តបើកឡានមកកន្លែងនេះ4ម៉ោងបងប្អូនពីកន្លែងពី San Fransisco មកនេះបើក4ម៉ោងធម្មតាខ្ញុំទៅលេងLake Tahoe តំបន់ដែលថាគេចូលចិត្តទៅលេងហ្នឹងបងប្អូនប៉ុន្តែដោយសារខ្ញុំទៅនោះរហូតហើយកាពីកន្លះខែមួយខែមុនខ្ញុំទៅកន្លែងនោះដែរអញ្ចឹងលើកនេះខ្ញុំមកកន្លែងនេះម្ដងចាបែកខាងជើងនៅនៃបឹងចាឥឡូវឃើញថាចាតកកច្រើនមែនតើស្អាតអូខេឥឡូវកូនហោះទូកូនយន្តហោះទូវាបានហោះទៅហើយបងប្អូនចាអញ្ចឹងទេសភាពមើលពីខាងលើប្រហែលជាស្អាតចាអូខេចាស្អែកបងប្អូនសម្រាប់ថ្ងៃស្អែកប្រហែលជាខ្ញុំបើកទៅប៉ែកខាងត្បូងនៃបឹងចាដើម្បីជីស្គីចាមិនដឹងថាធ្វើបាន 100% អត់ទេប៉ុន្តែនៅគឺជាគម្រោងរបស់ខ្ញុំចាប៉ុន្តែបើសិនជាតំបន់នេះស្អាតមានកន្លែងស្អាតច្រើនអញ្ចឹងខ្ញុំនៅ explore នៅតំបន់នេះប៉ុន្តែបើសិនជាអត់មានអីលេងនៅតំបន់នេះច្រើនអញ្ចឹងខ្ញុំទៅជីស្គីនៅប៉ែកខាងត្បូងនៃបឹងទាំងម្ដងទៀតចាអូខេចឹងបងប្អូនម្ដងទៀតបងប្អូនចឹងខ្ញុំសូមអរគុណបងប្អូនមែនតើអរគុណបងប្អូនដែលបានចាគ្រប់គ្រងនាងខ្ញុំចាអញ្ចឹងដូចបងប្អូនភាគច្រើនបានដឹងហើយថា channel របស់ខ្ញុំទី1គឺជាភាសា channel ជាភាសាអង់គ្លេសAngela Asmok ចាប៉ុន្តែដោយមានបងប្អូនច្រើនគាត់ថាជាពិសេសបងប្អូនគ្រួសារខ្ញុំគាត់ថានិយាយមកទៅអង់គ្លេសខ្ញុំស្ដាប់មិនបាននិយាយគាត់ថាចានិយាយទៅអស់ហែងនិយាយទៅអង់គ្លេសចឹងអញស្ដាប់មិនបានណានិយាយខ្មែរមកអូខេចឹងឥឡូវខ្ញុំធ្វើតាមសំណពររបស់ពួកគាត់ក៏ដូចជាបងប្អូនមួយចំនួនចាឥឡូវខ្ញុំមាន2 channel មួយនេះជា channel ភាសាខ្មែរតែខ្ញុំក៏មានដាក់ភាសាអង់គ្លេសខ្លះក្នុងនឹងដែរបងប្អូនប៉ុន្តែបើសិនជាខ្ញុំដាក់ភាសាអង់គ្លេសក៏ខ្ញុំដាក់ជាគេហៅ subtitle ជាភាសាខ្មែរអញ្ចឹងប្រហែលជាបងប្អូនខ្លះប្រហែលជាអត់ដឹងថាបើក subtitle ហ្នឹងបើកមិនទេអញ្ចឹងបើសិនជាបងប្អូនចង់បើក subtitle បងប្អូនមើលអាកែងខាងលើនៃអេក្រង់ទូរស័ព្ទអញ្ចឹងវាមានសញ្ញាចុច3 dot អញ្ចឹងបងប្អូនចុចលើអាហ្នឹងទៅហើយបងប្អូនចុចរកពាក្យស្អីភាសាខ្មែរខ្ញុំអត់ដែលបើកទូរស័ព្ទខ្ញុំជាភាសាខ្មែរអញ្ចឹងខ្ញុំមិនដឹងថាភាសាខ្មែរយើងគេដាក់ថាម៉េចទេបងប្អូនប៉ុន្តែបើភាសាអង់គ្លេសគេហៅថា subtitle ដល់ពេល subtitle ហ្នឹងអញ្ចឹងបងប្អូន select យកពាក្យខ្មែរអញ្ចឹងវា load នៅពេលដែលបងប្អូនមើលវីដេអូខ្ញុំវា load ជាអក្សរខ្មែរបកប្រែជាអក្សរខ្មែរបងប្អូនមើលអូខេបងប្អូនចាប់ផ្ដើមតិចអីពីព្រោះអីឈរនៅនេះមើលសតុះហើយដូចឈរនៅក្នុងត្រាំតកកនេះតិចទៀតដូចត្រីខ្លះសេនេះអូខេចានិយាយឡើងច្រើនមួយបងប្អូនតិចអីអត់មានអីផ្សេងក្រៅពីដើមឈើចាក្រៅពីតកកដើម្បីចែកជូនបងប្អូនប៉ុន្តែឆ្លៀតពេលទេសភាពស្អាតអញ្ចឹងចែកជូនទេសភាពបដានិយាយឡើងជាមួយបងប្អូនបដាហើយសង្ឃឹមថាឆ្នាំថ្មីបងប្អូនសុខភាពល្អសំណាងល្អចាការពារខ្លួនជៀសផុតពីជំងឺ Covid ទាំងអស់គ្នាបងប្អូនចានេះឲ្យមូលហេតុដែលខ្ញុំបានមកដល់កន្លែងនេះដោយសារតែ Covid នៅកន្លែងនៅ San Fransisco ខ្ញុំវាមានច្រើនអញ្ចឹងណាអញ្ចឹងហើយអត់ចង់នៅផ្ទះបងប្អូនខ្ញុំអត់ធ្វើការប្រហែលជា10ថ្ងៃចាអញ្ចឹងទៅនៅឃើញចេញមកក្រៅកន្លែងតំបន់ជនបទនៅនេះកន្លែងតំបន់ជនបទដាច់ស្រយាលអញ្ចឹងណាអញ្ចឹងវាស្ងាត់វាអត់សូវបារម្ភហើយអរគុណបងប្អូនមួយចំនួនដែលតែងតែបារម្ភថាបងអូនស្រីស្អាតអត់ខ្លាច Covid ទេអីដើរលេងរហូតអីចឹងណាឬក៏អ្នកខ្លះបងប្អូនខ្ញុំអីនេះក៏ថាឃើញតែដើរលេងរហូតអត់ខ្លាច Covid ទេអីចាបងប្អូនអរគុណច្រើនដែលបារម្ភតាមពិតទៅខ្ញុំអត់ដើរទៅកន្លែងណាមានមនុស្សច្រើនទេគឺខ្ញុំដើរទៅកន្លែងណាដែលអត់មានមនុស្សភាគច្រើនហើយបើទោះបីខ្ញុំទៅកន្លែងណាមានមនុស្សច្រើនគឺខ្ញុំព្យាយាមអត់ចូលចិត្តមនុស្សខ្ញុំព្យាយាមនៅឲ្យឆ្ងាយពីគេអញ្ចឹងបងប្អូនដោយសារតែខ្ញុំចង់ផ្ដិតយកទេសភាពស្អាតចែកជូនបងប្អូនអញ្ចឹងដូចទៅ Christmas អីអញ្ចឹងចង់បានទេសភាពស្អាតអញ្ចឹងអូខេចេះតែទៅចាថតយកទេសភាពស្អាតប៉ុន្តែព្យាយាមដាច់តម្លៃពីគេដែរអូខេអញ្ចឹងបងប្អូនតោះឥឡូវអូខេឥឡូវចាំមើលទេសភាពតាមផ្លូវទាំងអស់គ្នាណាចាឥឡូវដល់នេះខ្ញុំអត់មានអីចែកជូនបងប្អូនទៀតទេមើលមានប៉ុណ្ណឹងអើយមកនេះបងប្អូនdrone
see me see my drone ឃើញបងប្អូននេះ drone